ចប់បាត់ចប់បាត់ហ្នឹងផងអើយហើយចប់នេះមិនចប់តែម្នាក់ឯណាចប់ពីរនាក់ណាវទីក៏ជាប់ Ferrari ក៏ជាប់តែក៏ Ferrari ជាប់មែនតែជាប់ស្រាលទេ Ferrari ក៏គេពិនិត្យឃើញដែរកសានហាមឃាត់ពីរគ្រាប់បែន3ខែ Ferrari អត់សូវបានទេ3ខែនេះចាប់ទុកដល់សម្រាប់ចុះតែណាវទីឃើញ3គ្រាប់បែនមួយឆ្នាំចប់ណាវទីគឺចប់កាឡាត្រូវជួបណាប៊ីលជាមួយ Super League គឺចប់មួយឆ្នាំពេញគេបែនហើយបងប្អូនគិតថាវ៉ាន់ធ្វើស៊ីអីគឺអត់ទេណាមិនប្រកាសថាប៉ះជាមួយណាប៊ីលជាមួយ Super League អីឈ្នះទេតែគាត់ថាមែនណាវទីមួយរយៈនេះកីឡាករថៃគឺអត់ពេញ3ទឹកទាំងអស់សន្លប់បាសណាវទីទាំងអស់ចប់បាត់ណាវទីចប់មានអីទៀតវ៉ានជៀប